បាទជំរាបសួរបងប្អូនទាំងអស់គ្នានឹងហើយថ្ងៃនេះបាទយើងកំពុងអារម្មណ៍មកមើលការនេសាទលៀសវិញណាបាទរដងខ្ញុំថតតែលើការបងត្រីនៅតាមបឹងនៅតាមទន្លេឬក៏តាមព្រែកតាមវាលស្រែអញ្ចឹងណាតែថ្ងៃនេះបងប្អូនអារម្មណ៍ប្លែកបន្តិចបាទមកមើលបងប្អូនជាងបងបាទមានបងគឺនេសាទលៀសវិញណាបាទគឺបងលៀសបាទអញ្ចឹងបឹងនេះគឺធំមែនទែនបាទអ៊ំម្នាក់គាត់ព្យាយាមហៅទៅកណ្ដាលបឹងណាដើម្បីទម្លាក់សំណាញ់របស់គាត់បាទទម្លាក់ໄວ້ឥឡូវនេះគឺបើតាមខ្ញុំសួរពួកគាត់គឺគាត់ថាជ្រៅណាបាទជ្រៅណាគឺជាមួយដល់បាតទេជាកន្លែងមួយដែលគេជីកចូលអាចដីណាអញ្ចឹងជម្រៅវាគឺជម្រៅប្រហែលជា4ដៃអាចបាទអញ្ចឹងគឺជ្រៅមែនទែនណាបាទអញ្ចឹងឲ្យបានអ៊ំប្រុសម្នាក់ចំណាស់ហ្នឹងគាត់បាទគាត់ជីកកណ្ដុងទៅឃើញបាទកណ្ដុងគាត់បាទកណ្ដុងគាត់មាន2ណាបាទអញ្ចឹងគាត់ជិះទៅដល់កន្លែងរៀងឆ្ងាយបន្តិចទៅគាត់នឹងទម្លាក់សំណាញ់ទៅក្រោមបាទទម្លាក់ទៅក្រោមបាទក្រោយពីទម្លាក់ទៅក្រោមហើយគាត់នឹងត្រឡប់មកវិញមកកន្លែងដើមគាត់វិញបាទឃើញគាត់ទៅបាទជិះទៅហៅហៅទៅហើយដើម្បីទម្លាក់សំណាញ់របស់គាត់បាទសំណាញ់នេះគឺទម្លាក់មិនឲ្យដល់បាតខាងក្រោមទៅដើម្បីទាញយកមកគឺឲ្យជាប់លៀសណាចេញក្រោមនេះគឺលិះច្រើនបាទលិះច្រើនហើយខ្ញុំសួរគាត់ថាលិះវាអាចមកពីណាដែរបានច្រើនអញ្ចឹងគាត់ថាវាក៏កើតដោយខ្លួនវាទេបាទជាលិះធម្មជាតិបាទចំណែកបងបងនៅខាងនេះពេកគឺគាត់មានសំណាញ់គាត់តូចមួយដែរមានដងហើយគាត់ព្យាយាមដួសណាបាទដួសឲ្យដល់បាតដួសម្ដងគឺបានបន្តិចមែនទែនណាដួសម្ដងពី3គ្រាប់ពី3គ្រាប់គាត់សំរហូតដល់បានចិត្តបធុងរបស់គាត់បាទហើយឥឡូវជាមួយអ៊ំបាទអ៊ំគាត់មកវិញហើយគាត់ទៅឆ្ងាយគាត់ទៅលាក់ណាគាត់ទៅលាក់សំណាញ់របស់គាត់ទៅហើយឥឡូវគាត់ត្រឡប់មកវិញបាទគាត់ធ្វើបែបនេះរហូតណាមិនមែនតែម្ដងពីរដងទេគឺធ្វើរហូតដល់បានចំនួនមួយដែលគាត់ចង់បានណាបាទអញ្ចឹងគាត់មកវិញហើយបាទហើយអ្នកដែលនៅចាំខាងនេះគឺគាត់ចាំទីឡើងណាបាទអញ្ចឹងវីដេអូខ្ញុំមានបណ្ដឹងសិនណាបាទខ្ញុំមានបន្តទៀតសូមអរគុណច្រើនបងប្អូនអរគុណគ្នាបាទ